ពិតណាស់មនុស្សដែលមាននៅក្នុងលោកនេះមិនថាយើងឬគេនោះទេគឺតែងតែមានចិត្តប្រាថ្នាចង់បាននៅសេចក្តីសុខមកដាក់ខ្លួនគ្រប់ពេលមិនថាជីវិតយើងឬជីវិតគេនោះទេគឺចង់បានតែសុខក្នុងជីវិតនេះដូចគ្នាតែអ្វីថាចំពោះការគិតឃើញដូច្នោះវាបានផ្ទុយស្រឡះពីការគិតរបស់យើងមនុស្សដែលកើតមកក្នុងលោកសន្និវាននេះតែងទទួលសោយនៅអារម្មណ៍ដែលកើតអំពីផ្លូវចិត្តមានសុខផងទុក្ខផងវាជាធម្មតាទៅហើយសម្រាប់ជីវិតសត្វលោកសត្វបុគ្គលណាមានទុក្ខសត្វបុគ្គលនោះមិនសប្បាយកាយមិនសប្បាយចិត្តគឺមានសេចក្តីទុក្ខព្រួយលំបាកមានសេចក្តីហត់នឿយគ្រប់រឿងតែម្ដងហត់ទាំងកាយហើយហត់ទាំងចិត្តទៀតហត់ទាំងកាយនោះគឺហត់នឹងការងារដែលមិនសមប្រកបនឹងបំណងរបស់ខ្លួនដែលខ្លួនប្រាថ្នាព្រោះថាអ្វីដែលខ្លួនចង់អ្វីដែលខ្លួនប្រាថ្នាវាពុំបានដូចចិត្តដែលយើងចង់ប្រាថ្នានោះឡើយធ្វើអ្វីក៏ចេះតែខុសធ្វើអ្វីក៏ចេះតែមិនត្រូវការរកស៊ីខាតបង់គ្រប់ពេលបើទោះបីជាព្យាយាមយ៉ាងណាក៏ដោយក៏នៅតែមិនបានសម្រេចជោគជ័យនោះឈ្មោះថាការហត់ទាំងកាយចំពោះការហត់ទាំងផ្លូវចិត្តនេះព្រោះថាអ្វីៗដែលយើងមានហើយមិនថាដីឡូស្រែចម្ការច្បារដំណាំឬប្រាក់កាសលុយកាក់ព្រមទាំងមានប្តីប្រពន្ធកូនចៅរៀងៗខ្លួនផងដែរតែអ្វីដែលជាការហត់នឿយបំផុតគឺយើងទាំងឡាយនេះគ្រប់គ្រងទៅលើអ្នកដទៃមិនថាចំពោះស្វាមីភរិយាឬកូនចៅនោះទេក៏តែងតែមិនស្ដាប់បង្គាប់មានការនឿយហត់ទ្រាំពិបាកក្នុងការនិយាយទ្រាំពិបាកក្នុងការថែរក្សាព្រោះធម្មតាការហត់ចិត្តមានរឿងជាច្រើនណាស់ដែលកើតឡើងនៅក្នុងក្រុមគ្រួសារប្តីប្រពន្ធកូនចៅដែលមានរឿងមិនល្អមកដល់ខ្លួនមានពាក្យសម្ដីរបស់ជនដទៃជាដើមដែលមានការមាក់ងាយជេរប្រមាថឬក៏និយាយពាក្យមិនល្អពីយើងនេះឈ្មោះថាហត់ទាំងកាយហើយហត់ទាំងចិត្តទៀតការងារក៏មិនបានសម្រេចចិត្តក៏មិនបានប្រសើរដោយដែលគេបានធ្វើមកលើយើងហើយយើងខំប្រឹងណែនាំឲ្យគេធ្វើតាមអំពើចិត្តយើងនោះបែរទៅជាគេមិនស្ដាប់បង្គាប់តាមអំណាចនៃចិត្តដែលយើងប្រាថ្នានោះឡើយចាំទុកណាបងប្អូនអ្វីៗដែលយើងប្រាថ្នាយើងតែងតែចង់បានគឺវត្ថុនេះវត្ថុនោះជាក់ជាប្រកបមិនខានតែអ្វីដែលយើងប្រាថ្នាចំពោះចិត្តអ្នកដទៃឲ្យធ្វើតាមយើងគ្រប់ពេលនោះមិនបានទេដូចជាកូនក្មួយចៅអញ្ចឹងយើងបង្កើតកូនបានតែមិនអាចបង្កើតចិត្តរបស់កូនឲ្យដើរតាមផ្លូវអ្វីដែលយើងចង់បានគ្រប់ពេលនោះទេព្រោះថាព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថានានាចិត្តតាំងចិត្តផ្សេងផ្សេងគ្នាចំពោះទង្វើរបស់អ្នកដទៃដែលគេធ្វើហើយនោះគេមានចិត្តថាគេនោះធ្វើល្អធ្វើត្រូវតែសំខាន់ទង្វើក្នុងចិត្តរបស់យើងយើងត្រូវតាំងនៅក្នុងផ្លូវខ្ជាប់ខ្ជួនប្រកបដោយសេចក្តីថ្លៃថ្នូរនៅក្នុងជីវិតមិនត្រូវចោលឆន្ទៈពោលគឺសេចក្តីវិរិយាប្រឹងប្រែងដើម្បីដុសខាត់កិលេសនិងចិត្តរបស់ខ្លួនឯងកុំឲ្យមានសើមងក្នុងអំពើអកុសលធម៌ផ្សេងៗឲ្យកើតឡើងរៀនអប់រំចិត្តរបស់ខ្លួនឲ្យប្រសើរឡើងវិញទើបប្រសើរជាងការអប់រំចំពោះចិត្តនៃអ្នកដទៃដោយពាក្យលោកថាហត់ទាំងកាយហើយហត់ទាំងចិត្តទៀតបើហត់នៅក្នុងកាយវាមិនអីទេយើងអាចសម្រាកសម្រួលហើយឈប់មួយភ្លែតគឺបាត់ហត់ហើយឯហត់ចំពោះចិត្តវិញគឺហត់អស់មួយជីវិតគឺហត់នេះគឺយើងប្រើចិត្តរបស់យើងស្ថិតនៅក្នុងអំពីការគិតនៅក្នុងគំនិតរបស់គេព្រោះថាការដើរក៏គិតការនិយាយក៏គិតការធ្វើអ្វីៗក៏គិតរហូតពេលខ្លះការដេកនៅលើគ្រែហើយក៏គិតទៀតបងប្អូនញាតិញោមហើយគ្រែនេះគឺធ្វើឡើងសម្រាប់ដេក មិនមែនធ្វើឡើងសម្រាប់ការគិតទេព្រោះថាការគិតមានគំនិតវែងឆ្ងាយណាស់ដែលធ្វើឲ្យដំណេករបស់យើងដេកមិនលក់បក់មិនលហើយដូច្នោះហើយការគិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃគ្មានបានប្រយោជន៍អ្វីទេមានតែសេចក្តីទុក្ខកង្វល់មកដាក់ខ្លួនជានិច្ចដូចនេះញោមញាតត្រូវតាំងចិត្តត្រូវតាំងស្មារតីឲ្យបានប្រសើរបំផុតត្រូវគិតអំពីជីវិតរបស់ខ្លួនឯងជាធំព្រោះថានៅក្នុងលោកនេះគ្មាននរណាគិតនិងប្រសើរទៅលើខ្លួនឯងទេអ្នកដទៃគេបានត្រឹមតែជួយយើងក្នុងពេលមួយគ្រាប៉ុណ្ណោះឯចិត្តរបស់យើងនេះត្រូវជួយលើកស្ទួយដោយខ្លួនឯងត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងបើទោះបីជាខ្លួននោះមានភាពលំបាកតោកយ៉ាកយ៉ាងណាក៏ដោយក៏ត្រូវតែមានវិរិយៈគឺសេចក្តីព្យាយាមប្រឹងប្រែងលើកឲ្យផុតអំពីសេចក្តីទុក្ខនោះឲ្យបានគឺយើងមិនសន្សំសេចក្តីស្អប់មិនសន្សំសេចក្តីព្យាបាទមិនសន្សំសេចក្តីកំណាញ់មិនជាមនុស្សស្មូជនត្រូវមានអរិយាបថប្រកបដោយសេចក្តីថ្លៃថ្នូរនៅក្នុងជីវិតត្រូវប្រឹងប្រែងព្យាយាមដកខាត់កិលេសកុំឲ្យជាប់ជំពាក់នៅវត្ថុឬជាប់ជំពាក់នៅកាមទាំងឡាយដែលនាំឲ្យកើតសេចក្តីទុក្ខកង្វល់នោះសេចក្តីសុខនេះគឺវាស្ថិតនៅក្នុងការលះតែបើយើងជាប់ជំពាក់ទេវាក៏ជាទុក្ខដដែលនោះឯងចំពោះមនុស្សដែលមិនបានអប់រំកាលណាបើហត់ចិត្តហើយវាពិតជាពិបាកក្នុងការទទួលយកណាស់ដូចនេះលោកអ្នកកុំព្យាយាមធ្វើឲ្យជីវិតតឹងតែងពេកចំពោះការហត់នឿយទាំងនេះការបើយើងខ្វល់ខ្វាយច្រើនវានឹងអាចបាត់បង់នៅភាពជាម្ចាស់ការបានគឺគ្រប់គ្រងខ្លួនឯងមិនបានលោកអ្នកមិនត្រូវគិតខ្លីចំពោះរឿងអ្វីដែលបានកើតឡើងហើយនោះទេត្រូវមានភាពជឿជាក់លើខ្លួនឯងមានគោលជំហរ3ចំណុច1មានភាពវិជ្ជមានជានិច្ចក្នុងចំណុចវិជ្ជមាននេះគឺសំដៅទៅលើផលដែលយើងត្រូវធ្វើត្រូវទទួលហើយយើងកុំគិតថាអ្វីៗដែលជាការបាត់បង់ទៅធ្វើមិនកើតដូច្នេះហើយអ្វីដែលជាការមិនទាន់កើតគឺយើងធ្វើឲ្យកើតឡើងជាប្រចាំដូចជាការងារក្តីបើទោះបីជាប្រាក់ខែនោះបានតិចតួចស្ដួយស្ដាងក្តីយើងកុំត្រូវបោះបង់ចំពោះការងារនោះព្រោះថាការងារទាំងឡាយសម្រាប់មកអំពីការព្យាយាមប្រឹងប្រែងឧទ្ធានសម្បទាបុគ្គលដែលដល់ក្នុងការប្រឹងប្រែងគឺត្រូវព្យាយាមជាធំក្នុងការបំពេញសេចក្តីល្អនិងសេចក្តីចម្រើនដល់ខ្លួនឯងគ្រប់ពេលនោះវិជ្ជមានរបស់លោកអ្នកនឹងឃើញជាក់ច្បាស់និងឲ្យផលក្នុងថ្ងៃណាមួយពុំខាន2មានគំនិតសុទិដ្ឋិនិយមអ្វីដែលជាគំនិតរបស់អ្នកដទៃនិងគំនិតរបស់ខ្លួនឯងយើងត្រូវតាំងចិត្តប្រព្រឹត្តឲ្យល្អជានិច្ចយើងមិនត្រូវសម្លឹងមើលទោសអ្នកដទៃឲ្យអាក្រក់ទាំងអស់នោះទេយើងមិនត្រូវសម្លឹងមើលអ្នកដែលរស់នៅជុំវិញខ្លួនយើងសុទ្ធតែជាមនុស្សអាក្រក់បើទោះបីជាគេនិយាយឬគេធ្វើយ៉ាងណាក៏ស្រេចតែគេទៅចោះព្រោះថាសុទិដ្ឋិនិយមក្នុងការឃើញសេចក្តីល្អរបស់អ្នកដទៃគឺមានសម្រាប់យើងជានិច្ចបើទោះបីជាគេនិយាយពាក្យអាក្រក់មិនល្អមកលើខ្លួនក៏ដោយយើងត្រូវធ្វើចិត្តដែលចេញឆ្ងាយអំពីបុគ្គលដែលនិយាយអាក្រក់ពីយើងនោះទៅហើយកុំស្ដាប់បន្តទៅទៀតអីនាំឲ្យមានទិដ្ឋិអាក្រក់ឡើងនោះទេដូចនេះលោកអ្នកត្រូវមានចិត្តល្អប្រសើរចំពោះខ្លួនឯងនិងអ្នកដទៃ3មិនមានគំនិតទុទិដ្ឋិនិយមអ្វីដែលជាការធ្វើរបស់អ្នកដទៃទាំងឡាយយើងមិនត្រូវសម្លឹងមើលក្នុងអំពើអាក្រក់តែម្យ៉ាងគឺយើងមិនត្រូវយកចិត្តទុកដាក់ក្នុងអំពើអាក្រក់ដែលគេធ្វើនោះទេគឺយើងត្រូវសម្លឹងមើលក្នុងអំពើរបស់យើងគឺរាល់ថ្ងៃនេះយើងបានប្រព្រឹត្តអ្វីខ្លះហើយសម្រាប់ខ្លួនយើងព្រោះមនុស្សម្នាក់ៗតែងមានការប្រព្រឹត្តដោយហេតុពីរយ៉ាងមួយប្រព្រឹត្តល្អពីរប្រព្រឹត្តអាក្រក់ទុទិដ្ឋិនិយមបានដល់ហេតុនៃអាក្រក់ទាំងឡាយដែលអ្នកដទៃធ្វើល្អក៏ដោយអាក្រក់ក៏ដោយយើងនេះក៏មិនគួរទៅនិយាយឬស្ដី ឬឃើញទោសរបស់អ្នកដទៃដែលគេប្រឹងប្រែងធ្វើអំពើល្អថាគេនោះធ្វើយកមកនោះទេព្រោះអំពើទាំងឡាយណាដែលកើតអំពីផ្លូវចិត្តនៃអាក្រក់របស់យើងនោះក៏យើងនេះក្លាយជាមនុស្សទុទិដ្ឋិនិយមទៅហើយដូចនេះលោកអ្នកត្រូវបើកបេះដូងនិងបើកចិត្តរបស់អ្នកឲ្យល្អប្រសើរបំផុតមិនត្រូវធ្វើជាមនុស្សដែលមានគំនិតអាក្រក់គ្រប់ពេលនោះទេដូចនេះលោកអ្នកត្រូវគិតឲ្យដល់យល់ឲ្យដឹងអ្នកជាមនុស្សតែម្នាក់គត់ដែលក្លាយជាតួឯងសម្រាប់ខ្លួនឯងគឺខ្លួនយើងនេះឯងក្នុងលោកនេះគឺខ្លួនអ្នកនឹងហើយបើហត់ត្រូវសម្រាកតែបើហត់ចិត្តត្រូវស្វែងរកធម៌អប់រំចិត្តជីវិតយើងរស់នៅមានក៏អាចបន្តដំណើរជីវិតមួយនេះដើម្បីតតាំងប្រណាំងនិងឧបសគ្គទាំងឡាយដែលបានកើតឡើងគឺយើងមិនត្រូវបណ្ដែតបណ្ដោយឲ្យបរិយាកាសជុំវិញមិនល្អមកដាក់កម្មវិធីឲ្យជីវិតយើងឡើយអ្វីដែលយើងប្រកបក្នុងចិត្តថាធ្វើមិនកើតហើយកុំបាក់ទឹកចិត្តឲ្យសោះត្រូវព្យាយាមឡើងងើបឡើងថ្ងៃនេះធ្វើមិនបានល្អថ្ងៃក្រោយគង់នឹងបានផលល្អចាក់ជាមិនខានលោកអ្នកកុំខ្វល់ពីកំហុសនិងបរាជ័យព្រោះអ្វីដែលជាការខុសនិងបរាជ័យគឺយើងត្រូវប្រឹងប្រែងឡើងព្យាយាមឡើងយើងត្រូវរៀនរស់ជាមួយនឹងការពិតត្រូវអប់រំចិត្តដោយខ្លួនឯងត្រូវបំរុងចិត្តជាស្រេចចំពោះរឿងអ្វីដែលបានកើតឡើងហើយព្រមទទួលយកនៅអ្វីដែលបាត់បង់ទៅហើយត្រូវវឹកហាត់ចិត្តដល់ព្រមដោយការរៀនសូត្រនៅក្នុងចំណេះជំនាញអ្វីមួយព្រោះថាយើងរៀនភ្លាមមិនមែនចេះផ្លែតនោះទេឯការងារក៏ដូចគ្នាដែរមិនមែនធ្វើថ្ងៃនេះឲ្យផលថ្ងៃនេះនោះទេគឺយើងត្រូវប្រើពេលវេលាដ៏សំខាន់នៅក្នុងជីវិតមួយនេះដោយប្រព្រឹត្តទៅក្នុងការប្រឹងប្រែងយ៉ាងមោះមុតបំផុតព្រោះការងារអ្វីក៏ដោយគឺសម្រេចដោយការធ្វើបើយើងមិនធ្វើមិនបានសម្រេចទេដូចជាមនុស្សដែលដើរផ្លូវបើយើងមិនដើរទិសដៅដែលយើងត្រូវដើរនោះគឺមិនទៅដល់ឡើយការដែលយើងប្រាថ្នាឲ្យដូចចិត្តលឿនជាងចិត្តរបស់យើងមិនបានភ្លាមនោះទេព្រោះយើងជាមនុស្សមិនមែនជាទេវតាទេដូច្នេះវាអាស្រ័យទៅលើមនុស្សម្នាក់ម្នាក់ទោះបីជាកិច្ចការងារនោះបានផលតិចក្តីច្រើនក្តីយើងត្រូវទទួលយកកុំខ្លាចហត់នឿយនៅក្នុងផ្លូវកាយសម្រាប់ទៅក្រោកឡើងវិញបាត់ទៅហើយប៉ុន្តែមិនត្រូវខ្លាចបុណ្យវិញទើបប្រសើរជាងព្រោះសំណាងបុណ្យរបស់មនុស្សមានផលមិនដូចគ្នាទេយើងធ្វើបុណ្យបានច្រើនផលនោះក៏ទទួលបានល្អយើងធ្វើបុណ្យតិចផលនោះក៏ទទួលបានតិចការពិតទៅមនុស្សម្នាក់ម្នាក់តែងតែមានភាពក្រមិនចេះអស់ព្រោះថាការក្រទ្រព្យវាមិនអីទេតែបើក្របុណ្យក្រសទ្ធាក្ររក្សាសិលក្រធម៌វិន័យហើយនោះបើទោះបីជាមនុស្សនោះគេងស្រួលបរិភោគស្រួលគឺភ្ញាក់ឡើងវានៅតែក្រដដែលដូចនេះយើងត្រូវប្រឹងប្រែងព្យាយាមក្នុងពេលអំពីបច្ចុប្បន្ននេះតទៅទាំងបុណ្យកុសលទាំងការធ្វើទានទាំងការរក្សាសិលទាំងការចម្រើនមេត្តាភាវនាជាកិច្ចដ៏សំខាន់នៅក្នុងជីវិតមួយនេះដែលប្រព្រឹត្តទៅចាកផុតអំពីសេចក្តីទុក្ខទាំងឡាយក្នុងហេតុនៃបុណ្យកុសលទាំងកិច្ចក្នុងការស្វែងរកនៅទ្រព្យព្រោះអីថាជីវិតយើងនេះមើលមិនឃើញទេបើក្រត្រូវខំរកបើខ្វះបុណ្យត្រូវខំបំពេញបើខ្វះសេចក្តីបរិសុទ្ធរបស់ខ្លួនត្រូវរក្សាសិល5ជានិច្ច1មិនសម្លាប់សត្វឬបៀតបៀនជីវិតសត្វដទៃ2មិនលួចទ្រព្យសម្បត្តិអ្នកដទៃមកធ្វើជារបស់ខ្លួន3មិនផិតក្បត់ប្រពន្ធប្តីសីនិងអ្នកដទៃដោយយកមកធ្វើជាប្រពន្ធប្តីសីរបស់ខ្លួនដោយខុសច្បាប់នោះទេ4មិននិយាយពាក្យកុហកមិននិយាយពាក្យបោកប្រាស់មិននិយាយពាក្យញុះញង់ឥតប្រយោជន៍ មិននិយាយពាក្យគំនុំគុំគួនព្យាបាទ5មិនសែបនៅគ្រឿងស្រវឹងបើទោះបីជាគ្រឿងស្រវឹងនោះធ្វើដោយអង្ករក្តីធ្វើដោយផ្លែឈើក្តីព្រោះថាទោសនៃការផឹកទឹកស្រវឹងនោះអាចបាត់បង់សតិស្មារតីទាំងបច្ចុប្បន្ននិងទៅបរលោកព្រោះនៅក្នុងជីវិតនៃភាពបច្ចុប្បន្ននេះយើងម្នាក់ម្នាក់ឃើញហើយថាការដែលយើងសែបនៅគ្រឿងស្រវឹងនេះមានរោគជាច្រើនណាស់កើតឡើងដល់យើងគ្រប់ពេលមិនថារោគថ្លើមប្រមាត់ឬសរីរៈរាងកាយរបស់យើងនោះទេក៏តែងតែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅព្រោះជាតិស្រវឹងនេះវាវាយបំបាក់នៅសរីរៈរបស់យើងឲ្យទន់ខ្សោយគ្រប់ពេលម្ល៉េះហើយជីវិតយើងនេះក៏មិនអាចតាំងនៅយូរឲ្យបានឡើយគឺមានរោគនេះរោគនោះកើតឡើងមិនចេះចប់ចុងក្រោយនៃដំណាក់កាលជីវិតក៏ត្រូវអស់ទ្រព្យសម្បត្តិក៏ត្រូវអស់ឃ្លាតចាកកូនប្រពន្ធប្តីស្រីទាំងឡាយអស់គ្មានថ្ងៃត្រឡប់វិលវិញឡើយញាតិញោមសាកគិតទៅមើលព្រោះថាសេចក្តីស្លាប់របស់សត្វទាំងឡាយទៀងជីវិតរបស់សត្វទាំងឡាយមិនទៀងក៏ប៉ុន្តែយើងម្នាក់ម្នាក់ស្រឡាញ់ជីវិតរបស់យើងណាស់គ្មានពីណាមួយដែលមិនស្រឡាញ់នោះទេបើទោះបីជាជីវិតនេះកើតមកត្រូវតែមានស្លាប់ក៏ពិតមែនតែបើយើងចេះរក្សាធម៌រមែងបានអាយុវែងគឺយើងរក្សានៅសិលទាំងឡាយ5នេះឯងសេខាបទទាំងឡាយ5នេះបើបុគ្គលណាបានប្រណិប័តល្អឲ្យខ្ជាប់ខ្ជួនហើយជីវិតនេះនឹងបរិបូរណ៍ដោយសេចក្តីបរិសុទ្ធជាក់ជាមិនខានបើយើងមិនប្រើប្រាស់ជីវិតមួយនេះឲ្យដើរតាមកន្លងមាគ៌ារបស់ព្រះពុទ្ធសាសនាទេយើងកុំសង្ឃឹមថាជីវិតនេះមានសេចក្តីសុខរហូតនោះព្រះពុទ្ធលោកបានបង្ហាប់បង្ហាញថាកុំឲ្យប្រកាន់ថាអ្វីអ្វីជារបស់ខ្លួននោះដូច្នេះអ្វីដែលយើងត្រូវរៀនមិនមែនត្រឹមតែរៀនអក្សរឲ្យចេះអានចេះយល់នោះទេគឺយើងត្រូវរៀនក្នុងជីវិតដែលប្រព្រឹត្តទៅក្នុងចិត្តជាប្រធាននេះឲ្យចេះញោមដល់ព្រមក្នុងសភាវៈពិតខ្លះខ្លះរៀនរស់ជាមួយនឹងការពិតរៀនជំនះឧបសគ្គទាំងឡាយរៀនទទួលយកនៅអ្វីដែលបាត់បង់ទៅហើយថាជារបស់មិនទៀងទាត់រៀនអត់ធ្មត់ចំពោះរឿងគ្រប់យ៉ាងបើទោះបីជារឿងនោះល្អឬអាក្រក់ក៏ដោយក៏ត្រូវតែរៀនអត់ធ្មត់ចំពោះកិច្ចការងារទាំងឡាយមិនថាក្តៅឬត្រជាក់ទេទាំងពាក្យសម្ដីរបស់ជនដទៃបើទោះបីជាល្អខ្លះអាក្រក់ខ្លះក៏ដោយត្រូវរៀនយកធ្វើចិត្តមិនយកឈ្នះនឹងបុគ្គលណាចិត្តនៃបុគ្គលនោះឈ្មោះថាឈ្នះលើចិត្តរបស់ខ្លួនឯងទើបឈ្មោះថាឈ្នះដល់ប្រសើរបើមានរឿងអ្វីកើតឡើងមិនល្អមកដាក់ខ្លួនត្រូវធ្វើចិត្តឲ្យត្រជាក់ត្រជាក់ហើយដោះស្រាយបញ្ហាដោយប្រពៃចោះរៀនធ្វើចិត្តកុំឲ្យហើមប៉ោងក្នុងពេលដែលមានបញ្ហាត្រូវធ្វើចិត្តឲ្យទលីរៀនអភ័យដល់ជីវិតសពសាទូទៅរៀនធ្វើខ្លួនឲ្យមានពាក្យសម្ដីមិនត្រគោះបោះបោករៀនធ្វើចរិតមេរយាទមានពាក្យសម្ដីសមរម្យល្អប្រពៃមានសុជីវធម៌ថ្លៃថ្នូរបើលោកអ្នកទាំងឡាយរៀនយកក្នុងចំណុចដែលអង្គអាត្មាភាពបានលើកយកមករៀបរាប់នេះនោះជីវិតអ្នកនឹងមានតម្លៃលើដុំមាសដុំពេជ្រដែលមនុស្សទូទៅតែងប្រាថ្នាចង់បានឯសេចក្តីសុខល្អពិតក៏បានស្ថិតនៅក្នុងជីវិតយើងគ្រប់ពេលបើទោះបីជាលោកអ្នកដើរទៅណាមកណាក៏ដោយក៏មិនចាំបាច់មានអង្គរៈការពារដែរព្រោះបុណ្យដែលកើតអំពីសេចក្តីសុខដែលយើងកំពុងប្រព្រឹត្តកន្លងទៅហើយនោះរមែងបានទទួលផលជាសុខក្នុងបច្ចុប្បន្ននេះរហូតដល់អវសាននៃជីវិតដូចនេះអាត្មាភាពក៏សូមឲ្យលោកអ្នកដែលបានស្ដាប់ហើយក្លាយជាមនុស្សប្រកបដោយធម៌បរិសុទ្ធតាមសមគួរដល់អធិស្ឋានក្នុងចិត្តរបស់លោកអ្នកចោះ